ព្រះរាជានុញ្ញាតនឹងការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ដើម្បីក្រាបបង្គំទូលថ្វាយនិងសូមគោរពរាយការណ៍ជម្រាបជូនអំពីលទ្ធផលបច្ចេកទេសនៃការប្រឡងប្រណាំងក្នុងព្រះរាជពិធីបុណ្យអុំទូកម៉ាណែត 19,218 នាក់ដែលក្នុងនោះមានស្ត្រីចំនួន273នាក់ផងដែរឆ្លងកាត់ការប្រឡងប្រណាំងយ៉ាងស្វិតស្វាញប្រកបដោយស្មារតីមិត្តភាពសាមគ្គីភាពភេរវភាពយុត្តិធម៌និងអង្អាចក្លាហានអស់រយៈពេល3ថ្ងៃកន្លងមកនេះលទ្ធផលបច្ចេកទេសបានទទួលដោយខាងក្រោម 1. ទូកខ្នាតអន្តរជាតិនារីផែនលេខ 1 មានចំនួន1ទូកផែនលេខ 2 មានចំនួន1ទូក 2. ទូកខ្នាតអន្តរជាតិបរោះផែនលេខ 1 មានចំនួន14ទូកផែនលេខ 2 មានចំនួន2ទូកផែនលេខ 2 សំទោសមានចំនួន35ទូកផែនលេខ 3 មានចំនួន31ទូកនិងផែនលេខ 4 មានចំនួន14ទូក 3. ទូកអុំប្រពៃណីនារីផែនលេខ 1 មានចំនួន1ទូក 4. ទូកអុំប្រពៃណីបរោះផែនលេខ 1 មានចំនួន110ទូកផែនលេខ 2 មានចំនួន28ទូកផែនលេខ 3 មានចំនួន19ទូកនិងផែនលេខ 4 មានចំនួន6ទូកទូកចៃនារីផែនលេខ 1 មានចំនួន1ទូកផែនលេខ 2 មានចំនួន1ទូក 6. ទូកចៃបរោះផែនលេខ 1 មានចំនួន8ទូកផែនលេខ 2 មានចំនួន8ទូកផែនលេខ 3 មានចំនួន12ទូកនិងផែនលេខ 4 មានចំនួន1ទូក 7. ទូកគូពិសេសទូកគូពិសេសនៅឆ្នាំ2019នេះមានចំនួន96ទូកក្រោយពីបានធ្វើការប្រកួតប្រជែងយ៉ាងស្វិតស្វាញអស់រយៈពេល3ថ្ងៃកន្លងមកនេះយើងសង្កេតឃើញថាទូកគូពិសេសដែលមានល្បឿនលឿនជាងគេនៅក្នុងទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំ2019នេះមានចំនួន3ទូកគឺលេខ 1 បានទៅលើទូកឈ្មោះសារាយដែលចូលសែនជ័យមកពីខេត្តកណ្ដាលពាក់ផ្លាកលេខ222មានចំណុះ72នាក់ក្នុងរយៈពេល3ថ្ងៃនេះបានប្រើប្រាស់ថេរវេលាត្រឹមតែ26វិនាទីនិង45វិនាទីតែប៉ុណ្ណោះដែលជាទូកឧបត្ថម្ភដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងឯកឧត្តមម៉ៅធនិនម៉ៅភិរុនទូកលេខ 2 ឈ្មោះសម្ដេចវិបុលបញ្ញាបារមីមានជ័យមកពីខេត្តតាកែវពាក់ផ្លាកលេខ223មានចំណុះ74នាក់ក្នុងរយៈពេល3ថ្ងៃនេះបានប្រើប្រាស់ថេរវេលាត្រឹមតែ30នាទី33វិនាទីនិង71% តែប៉ុណ្ណោះជាទូកដែលឧបត្ថម្ភដោយឯកឧត្តមសុកសុកានលេខ 3 ទូកឈ្មោះគិរីវង្សសុកសែនជ័យមកពីខេត្តតាកែវពាក់ផ្លាកលេខ232មានចំណុះ74នាក់ក្នុងរយៈពេល3ថ្ងៃនេះបានប្រើប្រាស់ថេរវេលាត្រឹមតែ30នាទី48វិនាទី32% តែប៉ុណ្ណោះដែលជាទូកឧបត្ថម្ភដោយឯកឧត្តមសុកសុកាន 8 ទូកដែលទទួលបានជ័យជំនះជ័យលាភីផ្នែកសោភ័ណភាពឆ្លងកាត់ការវិតម្លៃរបស់គណៈកម្មការផ្នែកសោភ័ណភាពគណៈកម្មការបច្ចេកទេសនិងគណៈមេប្រយោគបានរកឃើញថាទូកដែលមានក្បូរក្បាច់រចនាបទសោភ័ណភាពល្អមានវិន័យមានសេចក្តីថ្លៃថ្នូរនិងលក្ខណៈសម្បត្តិល្អប្រសើរជាងគេត្រូវបានទទួលរង្វាន់ផ្នែកសោភ័ណភាពមាន3ទូកគឺទូកឈ្មោះក្អែកសដែលចូលសែនជ័យជាទូកមកពីរាជធានីភ្នំពេញពាក់ផ្លាកលេខ162ចំណុះ76នាក់ឧបត្ថម្ភដោយឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបកម្មសំណង់ 2 ទូកនរិនរាំងសីស្រីសពីជ័យចត្របុត្រជាទូកមកពីខេត្តបាត់ដំបងពាក់ផ្លាកលេខ130ចំណុះ75នាក់ឧបត្ថម្ភដោយសម្ដេចប្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងឯកឧត្តមសេងយូអាន់ 3 ឈ្មោះទូកឈ្មោះសុវណ្ណរាជសីបារមីបន្ទាយមហានគរជាទូកមកពីខេត្តបន្ទាយមានជ័យពាក់ផ្លាកលេខ228ចំណុះ76នាក់ឧបត្ថម្ភដោយឯកឧត្តមកែកំយ៉ានឧបនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបបិទ្ធព្រះករុណាជាអម្ចាស់ជីវិតអង្គលលើកត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវជាទីគោរពដ៏ខ្ពង់ខ្ពស់សេចក្តីដូចបានក្រាបបង្គំទូលថ្វាយនិងរាយការណ៍ជម្រាបជូនខាងលើនេះទូលព្រះបង្គំខ្ញុំបាទសូមក្រាបបង្គំទូលស្នើព្រះករុណាជាអម្ចាស់
ជីវិតលើកដំបូងសម្ដេចទ្រង់ឯកឧត្តមលោកជំទាវសូមទ្រង់ព្រះមេត្តាជ្រាបនិងសូមមេត្តាជ្រាបជារបាយការណ៍ដ៏ខ្ពង់ខ្ពស់បំផុតពីទូលព្រះបង្គំជាខ្ញុំបាទជាទីបញ្ចប់តាំងនាមអនុគណៈកម្មការបច្ចេកទេសនិងគណៈមេប្រយោគទូលព្រះបង្គំខ្ញុំបាទសូមលំអោនកាយក្រាបថ្វាយបង្គំលើកហត្ថថាប្រណម្យបួងសួងដល់អស់ទេវតាថែរក្សាស្វេតឆ័ត្រនិងបារមីដួងវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាទាំងអស់សូមទ្រង់ព្រះមេត្តាជួយទ្រទ្រង់បីបាច់ថែរក្សានិងប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខគ្រប់បែបយ៉ាងថ្វាយចំពោះព្រះករុណាជាអម្ចាស់ជីវិតអង្គលើកដំបូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសូមគោរពជូនសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីទាំងអស់សូមមេត្តានិងសូមព្រះមេត្តានិងសូមមេត្តាទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងមានប្រជញ្ញមាយុយឺនយូរជាង100ព្រះវស្សាដើម្បីជាមលុបពោធិសម្ភារដល់ទូព្រះបង្គំយើងខ្ញុំជាកូនជាចៅជារៀងរហូតតទៅគួរពងគួរសូមទ្រង់ព្រះមេត្តាប្រោសដោយក្តីសម្ដោះប្រពន្ធសូមអរព្រះគុណសូមអរគុណ